អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអបអសាទរលោកប៉ែនចម្រុងប្រពន្ធសម្រាប់គូនហើយរីឯឈ្មោះវិញពីរោះខ្លាំងណាស់ចាថាតើកូនស្រីរបស់លោកប៉ែនចម្រុងដាក់ឈ្មោះអ្វីនោះឥឡូវយើងតាមដានកម្មវិធីលោកអត់ទាំងអស់គ្នាពិធីក៏នឹងជាតារាសម្ដែងប៉ែនចម្រុងសបាយចិត្តក្រៃលែងនៅពេលដែលភរិយាលោកអ្នកនាងហ៊ុនម៉ាណី បានសម្រាលកូនស្រីដោយជោគជ័យនៅព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2020នេះនៅមន្ទីរពេទ្យអូរិនដាដោយចម្រុងបានដាក់ឈ្មោះឲ្យកូនស្រីថាបែលប៉ែនចម្រុងបានបង្ហោះសាស្តាប៉ាម៉ាក់ពិតជារំភើបសប្បាយរីករាយណាស់ដូចហោះឡើងលើមេឃអញ្ចឹងពេលកូនស្រីកើតមកមានគ្រប់លក្ខណៈមានសុខភាពល្អ ហើយមិនធ្វើឲ្យម៉ាក់ម៉ាក់ពិបាកយូរប៉ែនចម្រងបានរៀបការជាមួយអ្នកនាងហ៊ុនម៉ាណេកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ហើយពេលនេះទទួលបានចំណងដៃកូនស្រីតាមបំណងប្រាថ្នានេះគឺជាកូនស្រីទី2របស់ប៉ែនចម្រងព្រោះអំឡុងពេលដែលពិធីករនេះភ្ជាប់ស្នេហ៍ជាមួយអ្នកនាងផុនសុដាលីនឹងចែកផ្លូវគ្នាដោយចម្រងចម្រាស់នោះពួកគេទទួលបានកូនស្រីម្នាក់ អាយុជាង3ឆ្នាំទៅហើយប៉ុន្តែចម្រុងមិនដែលបានជួបមុខកូនស្រីផ្ទាល់ទេសម្បីតែ3កូនស្រីតាមក្តីប្រាថ្នានោះនាងផិនសុដាលីនាងមិនអនុញ្ញាតឲ្យកូនស្រីជួបមុខអតីតប្តីឡើយចាសូមជួយរួមអបអបផងពេលនេះពិធីក៏នឹងជាតារាសម្ដែងដល់លើបៃឈ្មោះលោកប៉ែនចម្រុងទទួលបានកូនស្រីម្នាក់ទៀតហើយដែលមានឈ្មោះថាអ៊ុនបែល យើងឃើញថាមុខមាត់គេពិតជាខ្ជូតគួរឲ្យខ្លាញ់មែនតើចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា